សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថ្មីទៀតហើយអស់ពីរឿងលោកសង់ឆានពោតដល់រឿងលោកសង់ឆាននំខេកវិញស្រីស្នេហ៍ធ្វើគូកំណើតឲ្យហើយដាក់រូបសុទ្ធតែបេះដូងនៅខេត្តឧដរមានជ័យឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបើយើងតាមគណនី Facebook មានឈ្មោះថាដាវិការកុល OMC បានផុសនៅរូបភាពជាច្រើនសន្លឹកតាក់តងទៅនឹងព្រះសង្ឃមួយអង្គនិងរូបស្រីស្អាតម្នាក់បានកាន់នំខេកដើម្បីធ្វើពិធីខួបកំណើតឲ្យលោកសង្ឃនិងបានសរសេរសារមួយដែលបានរៀបរាប់យ៉ាងដូចនេះថាថ្មីទៀតហើយអស់ពីរឿងពោតដល់រឿងនំខេកវិញម្ដងតើបងប្អូននៅខេត្តឧដុង្គមានជ័យយល់ឃើញយ៉ាងម៉េចដែរមានអារម្មណ៍យ៉ាងម៉េចដែរចំពោះប្រធានសង្ឃមួយអង្គដែលពួនជ្រោកនៅក្រមដំបូលសាសនាអររយៈពេលជាច្រើនវស្សាតែបែរជាបំផ្លាញសាសនាទៅវិញតាមរយៈទី1តាក់តងលួចលាក់ជាមួយស្រីស្នេហ៍អររយៈពេលជាច្រើនឆ្នាំប្រះចាកច្បាប់សង្ឃទាំងស្រុងទី2ឲ្យស្រីប្រកេនទឹកដោះស្រស់និងបកពោតឲ្យឆាន់នៅលើកុដិជាច្រើនដងប្រះចាកច្បាប់សង្ឃទាំងស្រុងទី3ជីះឡានរួមដំណើរស្ទាបបអង្អែលទាំងយប់ទាំងអាត្រេតដើម្បីទៅក្រេបទឹកឃ្មុំនៅខេត្តព្រះវិហារសៀមរាបនិងនៅភ្នំពេញជាដើមនេះបើយោងតាមការរៀបរាប់របស់អ្នកបើកបរអាចារ្យនិងអាមីអាថោងតងស្បៃលោកតាប្រះចាកច្បាប់សង្ឃទាំងស្រុងទី4យល់ព្រមឲ្យស្រីស្នេហ៍ធ្វើខួបកំណើតឲ្យហើយដាក់រូបសុទ្ធតែបេះដូងនៅក្នុងវត្តយ៉ាងកុក្លឿនទាំងខ្លួននៅភេទជាសង្ឃដែលមានងារជាប្រធានសង្ឃទៅទៀតក្នុងនាមខ្ញុំជាពុទ្ធបរិស័ទពិតជាមានការសង្វេគចំពោះយាយយាយតាតាដែលតែងតែអូនគោរពនិងមានការបរិច្ចាគយ៉ាងច្រើនដែលគ្មានតម្លៃទានដែលលោកយាយលោកតាធ្វើគឺបានទៅដល់ស្រីស្នេហ៍កិច្ចគុណហើយសូមអនុមោទនាខ្ញុំឆ្ងល់ថាទាំងមន្ត្រីសង្ឃទាំងអាជ្ញាធរដែនដីនិងពលរដ្ឋមួយចំនួនបានដឹងរឿងខ្លះៗហើយនៅតែបិទភ្នែកមិនចាត់វិធានការរឿងនេះជួយគិតជួយពិចារណាតាមការគួរចានេះគឺជារូបភាពក៏ដូចជាអត្ថន័យនៅក្នុងប្រភព Facebook ដែលមានឈ្មោះថាដាវិការកុល OMC ចាគឺគាត់បានផុសយ៉ាងមានអត្ថន័យដូចនេះចាហើយគាត់ក៏បានបញ្ជាក់ទៀតថារឿងនេះកើតនៅក្នុងខេត្តឧដុង្គមានជ័យចាតើបងប្អូនយល់យ៉ាងណាដែរចំពោះព័ត៌មានមួយនេះចាហើយតកតងនៅព័ត៌មានមួយនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា